2ចន្លោះគីឡូម៉ែត្រលេខ3លេខ4ស្ថិតនៅក្នុងភូមិមហាសេនាឃុំតាភែមស្រុកត្រាំកក់ខេត្តតាកែវមានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងដែលរថយន្តបើកបរក្លាប់ដោយខ្លួនឯងបណ្ដាលឲ្យមនុស្ស4នាក់ចានៅក្នុងរថយន្តគឺស្លាប់មានរថយន្តមួយគ្រឿងចាម៉ាក់ Toyota Proof ពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ PBF0867 បើកបរដោយឈ្មោះនុតអ្នកចណ្ណាពេលប្រុសអាយុ32ឆ្នាំរស់នៅភូមិតាភែមស្រុកតាមកក់ខេត្តតាកែវមករបស់ជាកសិករស្លាប់នៅនឹងកន្លែងកាត់ហេតុដោយមានចាអ្នករួមដំណើរចំនួន4នាក់ទី1ឈ្មោះថាសនសៀងលីអាយុ8ឆ្នាំជាសិស្សស្លាប់នៅកន្លែងកាត់ហេតុទី2ឈ្មោះថាកុងថៃពេលប្រុសអាយុ19ឆ្នាំស្លាប់នៅកន្លែងកាត់ហេតុហើយទី3ឈ្មោះថាប្រវីរៈពេលប្រុសអាយុ34ឆ្នាំស្លាប់នៅមន្ទីរពេទ្យនឹងទី4ឈ្មោះថាសនលីមីងភេទប្រុសអាយុ4ឆ្នាំរងរបួសធ្ងន់អូចាបានន័យថាក្នុងឡានហ្នឹង5នាក់ចា5នាក់នៅសល់មួយអាអូនអាយុ4ឆ្នាំរបួសធ្ងន់ចារបួសធ្ងន់8ឆ្នាំហើយអនិតក្មួយណាចាអនិតណាបងប្អូនណាឥឡូវមកឡានទៅទាំងអស់បាត់ឯហ្នឹងទៅទាំងអស់នៅសល់តែមួយគត់ចារស់នៅភូមិប្រវងខុំតាភែមស្រុកត្រាំកក់ខេត្តតាកែវដែលបើកបោមកពីទិសខាងលិចទៅកើតលុះមកដល់ចំណុចចាក់ខាងលើហ្នឹងក៏បានរេចង្កូតធ្លាក់ផ្លូវទៅបុកជាមួយនឹងក្បាលលូក្រឡាប់ចូលទឹកប្រឡាយពីខាងជើងផ្លូវមូលហេតុបណ្ដាលមកពីការបើកបរនៅក្នុងល្បឿនលឿនខ្វះការប្រុងប្រយ័ត្នហើយសពត្រូវបានបង្កជូនសាច់ញាតិយកទៅធ្វើបន់តាមប្រពៃណីរីឯជនរងគ្រោះបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យកម្លាំងជំនាញកំពុងកសាងសំណុំរឿងចា៎ហើយវត្ថុតាងគឺយកទៅរក្សាទុកនៅអធិការនៅក្បាលស្រុកតាមកក់ចេញពីខេត្តតាកែវចូលមកខេត្តកណ្ដាលបរិបោះម៉ៃជាអ្នកនេសាទម្នាក់ត្រូវរមាក់ដឹកបន្លែបើកបោកបញ្ច្រាស់ផ្លូវមួយគ្រឿងបុកស្លាប់ភ្លាមភ្លាមនៅក្នុងថ្លុកឈាមខណៈកំពុងជិះម៉ូតូត្រឡប់មកពីដាក់ម៉ងចង់សន្ទុតវិញហើយក្រោយបង្កហេតុចាំម្ចាស់រមាក់បានបន្ថែមល្បឿនរត់គេចខ្លួនបាត់ស្រមោលគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលមកពីការបើកបោកមិនគ្រប់ច្បាប់ចរាចរណ៍នេះបានកើតឡើងនៅថ្ងៃកន្លងទៅខាងលិចភ្លើងស្តុបសត្តបោប្រមាណជា200ម៉ែត្រស្ថិតនៅក្នុងភូមិសត្តបោសង្កាត់សត្តបោក្រុងតាខ្មៅជនរងគ្រោះដែលស្លាប់មានឈ្មោះថាមិញមិញជាប្រុសពុះម៉ៃចាមានមុខរបរជាអ្នកនេសាទត្រីហើយមានអាយុ39ឆ្នាំមានទីលំនៅនៅក្នុងភូមិឃុំកាត់ហេតុខាងលើប្រពន្ធពីសមាជិកបានឯងថានៅមុនពេលកាត់ហេតុជនរងគ្រោះគឺបានតដាក់ម៉ងចង់សន្ទូចនៅចំណុចបឹងថ្នោតតាមទម្លាប់ដើម្បីរកត្រីចំកូនស្រីហើយក្រោយពីដាក់ម៉ងនឹងសន្ទូចរត់រាល់ក៏រត់រះត្រឡប់ទៅលំនៅឋានវិញដែលបានធ្វើដំណើរតាមម៉ូតូអាកប់ចាក្នុងទិសដៅពីលេខតកើតនៅក្នុងលបឿនមធ្យមដែលបានប្រកាន់ស្ដាំត្រឹមត្រូវធម្មតារូបពេចនោះស្រាប់តែមានរមាក់ដឹកបន្លែមកគ្រឿងបើកបោះមិនគ្រប់ច្បាប់មិនប្រកាន់ស្ដាំរំលោភសួនច្បារទ្រង់ផ្លូវក្នុងលបឿនលឿនបានបើកមកបុកជនរងគ្រោះពេញទំហឹងដួលបោកក្បាលស្លាប់នៅនឹងកន្លែងកាត់ហែនពុះម៉ែហើយចោលកូនស្រីម្នាក់ទៀតឥឡូវកូនបានណាគេមើលថែលោកហើយមើលទៅបាត់ហើយចេះណាត់ក្មួយស្រីហ្នឹងហើយអរគុណឥឡូវបន្តទៅកាន់មករណីទៀតនេះមិនមានកាមេរ៉ាសុវត្ថិភាពនេះសុំតិចណាចាកាមេរ៉ាសុវត្ថិភាពមានបើករមាក់ម៉ូតូបើកបច្រាស់ផ្លូវចូលបកាច់ងាប់អញ្ចឹងបើកបច្រាស់ផ្លូវបានរងគ្រោះដល់គ្នានោះគឺបើកបច្រាស់ផ្លូវអញ្ចឹងអឺអាគាត់នោះអត់មានភ្លើងអានោះល្ងិតភ្លើងអត់ភ្លើងទៀតបើកច្រាស់ផ្លូវគេបើកបុកហើយនឹងគ្នាអត់ចូលមើលគ្នាទៀតលោកហើយនេះអូយបើកលឿនណាអឺចាប់អើចាប់បដហើយបើកអត់ភ្លើងទេបើកច្រាស់ផ្លូវគ្នាមិនមកបុកកាន់ពីលើទៀតអូយម៉ូតូស្ទុយមនុស្សធ្លាក់បងប្អូនហើយនេះសមត្ថកិច្ចយើងចាប់កបូចអានឹងឲ្យបានបាទល្អជាម៉េងម៉ៃអាយុ15ឆ្នាំមានតែកំពុងឆែកកាមេរ៉ាសុវត្ថិភាពក្បែរនោះកូនស្រីអាយុ15ឆ្នាំធំហើយនឹងធំអោចហ្មងអឺគ្រូសាគាត់ចាប់ចាប់ហ្នឹង
ព្រាចាតោចឹងមិនខ្លាចតែយប់ចឹងមិនថាពេលខ្លះបងប្អូនឯគាត់យើងប្រយ័ត្នតែគេមិនប្រយ័ត្នទេវាមកប៉ះយើងដែរហ្នឹងឥឡូវជីត្រូវផ្លូវហើយហ្នឹងគេមកបុកទៀតចឹងអញ្ចឹងអាឥឡូវចូលទៅកាន់មករឿងទៀតសំម៉ោងនៅខាងឧត្តមមានជ័យចារថយន្តព្រំមកគ្រឿងបើកពីស្រុកខ្មែរចូលដេកថៃរេចង្កូតទៅបុកនឹងត្រង់ផ្លូវបាក់បង្គោលភ្លើងអស់ជាច្រើនដើមតែសំណាងល្អអត់មានអ្នករងរបួសធ្ងន់នៅករណីនេះដែរគឺរថយន្តមកព្រំមួយគ្រឿងបោះសពាក់ស្រឡៃភ្នំពេញ B ចាប់ពី BQ 5858បើកបោះចេញពីច្រកអន្តរជាតិអូស្មាច់ឆ្ពោះទៅកាន់ខេត្តសរិនប្រទេសថៃសង្ស័យបើកលឿនជ្រុលចាដោយឃើញផ្លូវស្អាតពេកណាក៏រេចង្កូតទៅបុកនឹងត្រង់ផ្លូវពេញទំហឹងតែម្ដងហើយបុកចាប់បង្គោលភ្លើងអស់ជាច្រើនដើមហើយចំណែករថយន្តខូចខ្ទេចមកចំហៀងខាងមុខយ៉ាងដំណំករណីនេះគឺកាត់ឡើងនៅថ្ងៃម្សិលមិញហើយមុនដំបូងឡើយគឺគាត់ចាជារថយន្តខាងលើនឹងចេញដំណើរពីច្រកអន្តរជាតិអូស្មាច់ឆ្ពោះទៅកាន់ខេត្តសរិនប្រទេសថៃបើកបោះយ៉ាងលឿនហើយខណៈនោះមកដល់ពាក់កណ្ដាលផ្លូវក៏បានរេចង្កូតទៅបុកនឹងបង្គោលពុះចែកត្រង់ផ្លូវបណ្ដាលឲ្យដួលបង្គោលភ្លើងតាមផ្លូវអស់ជាច្រើនដើមតែសំណាងល្អមិនក្រឡាប់រថយន្តទេហើយក្រោយកាត់ហេតុក៏ឃើញមានវត្តមានសមត្ថកិច្ចថៃទៅដល់ទីតាំងកាត់ហេតុចាហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះបង្កឡើងដោយរថយន្តព្រុសខាងលើក្រុមការងារចាអត់ទាន់អាចបញ្ជាក់ពីសមត្ថកិច្ចថៃបាននៅឡើយទេថាតើអ្នកធ្វើដំណើរនៅលើឡានប៉ុន្មានអ្នកតែរបួសធ្ងន់ប៉ុន្មានអ្នកប៉ុន្តែបើយើងមើលករណីនេះអត់តិចទេចាគឺច្រើនផ្ទាំងអូលបាយអស់នៅឡាននេះចារះមកតែម្ដងបើមិនម៉ាយទេចាអរគុណដូចជាដល់ម៉ោងទៅហើយចាវគ្គក្រោយនឹងជម្រាបជូនបងប្អូនពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវសង្គមបាទកសិកម្មវិញម្ដងចាខណៈនេះតិចមួយអត់ច្បាប់ចំនួន2គឺយន្តចេញពីសហគមន៍ចំបក់ហោះស្រុករវៀងសមត្ថកិច្ចបានបង្ក្រាបសំបីទៅគឺអត់បង្ក្រាបថាដោយឈើពលរដ្ឋធ្វើផ្ទះបាទមានហេតុផលត្រឹមត្រូវដែរពេលខ្លះគឺយើងចិត្តបង្ក្រាបក៏វាពិបាកមើលភ្នែកដែរនៅយប់ថ្ងៃ30សីហាកន្លងទៅសកម្មភាពគួរយន្តដឹកឈើជញ្ជូនឈើលេខ1ប្រភេទផ្ចឹកឈ្នៀកខុសច្បាប់ចំនួន2គ្រឿងចេញពីចំណុចសហគមន៍ចំបក់ហោះក្នុងភូមិសាស្ត្រគុំរូម៉ានីស្រុករវៀងខេត្តព្រះវិហារបំរុងយកទៅលក់តាមដេប៉ូនានាគណៈសមត្ថកិច្ចជំនាញផ្នែករដ្ឋបាលព្រៃឈើរវៀងបកស្រាយថាពលរដ្ឋដឹកយកទៅធ្វើផ្ទះបាទចានដុំដែរចុះផ្ទះមិនទៅធ្វើទូចទេផ្ទះឈើធំណាបរិជើមកកាត់ធំធំតា12ដុំចា2ណាប់ដុំក្នុងការទទួលបានព័ត៌មានថាព្រៃឈើខុសច្បាប់នៅក្នុងសហគមន៍ចំបក់ហោះនេះគេបានដាក់ការសង្ស័យថាសមត្ថកិច្ចមួយចំនួនចូលរួមសកម្មភាពកាប់បំផ្លាញព្រៃឈើនិងគប់គិតជាមួយក្រុមឈ្មួញឲ្យមានការដឹកឈើចេញជាធ្នូក្នុងការសូកប៉ាន់លុយកាក់ហើយជារៀងរាល់យប់ក្រុមឈ្មួញដឹកឈើចេញពីតំបន់ព្រៃឡង់តាមរយៈរថយន្តសំយងជាច្រើនគ្រឿងឆ្លងកាត់ស្រុកជ័យសែននិងស្រុករវៀងតាមផ្លូវជាតិលេខ62ឆ្លោះទៅចែកចាយតាមដេប៉ូនានៅខេត្តកំពង់ធំដោយមិនមានសមត្ថកិច្ចណាមួយចេញមុខមកបង្ក្រាបនោះឡើយពាក់ព័ន្ធទៅនឹងករណីគួរយន្តដឹកឈើលេខ1គ្មានច្បាប់នេះដែរលោកស៊ុំសុថានាយផ្នែករដ្ឋបាលព្រៃឈើរវៀងបានដឹកដងតាមទូរស័ព្ទថាបន្ទាប់ពីទទួលបានព័ត៌មានភ្លាមនោះលោកបានសួរនាំមន្ត្រីរបស់លោកនិងបានធ្វើរបាយការណ៍ទៅថ្នាក់លើយ៉ាងដូចថានៅថ្ងៃ30សីហាម៉ោង10យប់កន្លះបាទកម្លាំងរដ្ឋបាលព្រៃឈើផ្នែករដ្ឋបាលព្រៃឈើរវៀងបានចុះប្រតិបត្តិការបង្ក្រាបបទល្មើសព្រៃឈើនិងសត្វព្រៃនៅចំណុចបោះសៀមភូមិថ្នល់កែងឃុំរុងរឿងស្រុករវៀងខេត្តព្រះវិហារទីតាំងខាងលើយើងបានជួបប្រទេសគួរយន្តកត្រៃចំនួន2គ្រឿងកំពុងដឹកជញ្ជូនផលអនុផលព្រៃឈើឈើអាចជ្រុងនៅចំពោះមុខមន្ត្រីអ្នកបើកបរគួរយន្តបានឆ្លើយបំភ្លឺថាគាត់ដឹកឈើនេះចេញពីភូមិស្រែធ្នងឃុំរូម៉ានីស្រុករវៀងយកទៅភូមិស្រែធំឃុំរុងរឿងស្រុករវៀងខេត្តព្រះវិហារដើម្បីសាងសង់ផ្ទះសម្រាប់រស់នៅបើពិនិត្យឃើញការដឹកជញ្ជូនផលអនុផលព្រៃឈើខាងលើសម្រាប់ដំណើរការប្រើប្រាស់ក្នុងមូលដ្ឋានមិនមែនលក្ខណៈបម្រើការលក់ដូរឬធ្វើចំនួន
យើងក៏បានណែនាំដល់ពលរដ្ឋទាំងអស់នោះត្រូវមានការបញ្ជាក់លិខិតពីអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញពាក់ព័ន្ធនឹងមានការដឹកជញ្ជូនលើក្រោយលើក្រោយទៀតដើម្បីជៀសវាងឆ្លៀតឱកាសបន្លំបន្ទាប់មកយើងក៏អនុញ្ញាតឲ្យគាត់ធ្វើដំណើរទៅមុខទៀតបើគ្រាន់តែរឿងដឹកឈើដើម្បីធ្វើផ្ទះធ្វើសបែងអានឹងវាមិនចោលទេបាទហើយបើគួយយន្តបែបហ្នឹងក៏យើងអាចនិយាយថា 50% គាត់ពិតជាដឹកជួយធ្វើផ្ទះមែនចា៎ក៏ប៉ុន្តែ 50% ទៀតខ្ញុំមិនហ៊ានវិញតម្លៃទេបាទតែបើដឹកប្រភេទអារថយន្តធំធំបាទអាកង់3អាភ្លើង3ហ្នឹងអាកង់10អាហ្នឹងគឺថាមិនមែនធ្វើផ្ទះទេយកទៅលក់តែបើប្រភេទគួយយន្តកន្ត្រៃអញ្ចឹងអាហ្នឹងគឺសមត្ថកិច្ចអនុគ្រោះបែប 50% ឬក៏ណែនាំឲ្យគាត់ថ្ងៃក្រោយធ្វើតែមានលិខិតអនុញ្ញាតហ្នឹងអូខេល្អបាទគ្រប់ត្រួតបងប្អូនយើងដឹកចោះតែកុំឲ្យដឹកញឹកពេកណាដឹកញឹកពេកគេដឹងយើងហើយតែបើដឹកតែម្ដងមកកាលយើងទៅធ្វើផ្ទះមែនមានអីបញ្ជាក់អីត្រឹមត្រូវអាហ្នឹងអូខេហើយតែបើថ្ងៃក្រោយបងប្អូនយើងដឹកត្រូវមានលិខិតបញ្ជាក់ពីមេភូមិមេឃុំចា៎បាទថាអាហ្នឹងដឹកជាទៅធ្វើផ្ទះមែនពិតជាធ្វើផ្ទះនៅក្នុងតំបន់នេះភូមិនេះមែនអាហ្នឹងអូខេដឹកចោះបងប្អូនហើយគាត់ដឹកតាមគួយយន្តទៅចាប់គ្នាដែរក៏វាមិនកើតដែរតែកុំឲ្យថាឃើញរូបភាពហ្នឹងសមត្ថកិច្ចនឹងទៅអត់ចាប់ហើយនឹងយកទៅធ្វើផ្ទះហើយអាហ្នឹងទៅផ្សេងខ្ញុំមិនដឹងដែរយើងមិនមែនសមត្ថកិច្ចផងប្រយ័ត្នមកករណីនឹងផ្សេងទៀតតែសមត្ថកិច្ចលោកបានបញ្ជាក់អីលោកក្រោយបើសិនជាអត់មានលិខិតបញ្ជាក់អីអត់ចាប់ហើយចាអាហ្នឹងការអានគួរហ្នឹងត្រឹមត្រូវខ្ញុំទទួលស្គាល់ហើយក៏គ្រប់ត្រួតដែរអរគុណបាទអរគុណចឹងលោកបត្រាបន្តទៅខ្ញុំទៅមួយរឿងទៀតណាមេប្រៃសហការជាមួយនឹងមេប៉ៃអឹមបាទមេហិងមេសហការគ្នាបង្ក្រាបរថយន្តឆ្នៃដឹកជញ្ជូនផលិតផលព្រៃឈើជុំយ៉ាងពេញព្រៀបដោយគ្មានច្បាប់លិខិតអនុញ្ញាតនេះរថយន្តកែឆ្នៃមួយគ្រឿងបានដឹកជញ្ជូនផលិតផលព្រៃឈើជុំដោយគ្មានលិខិតអនុញ្ញាតត្រឹមត្រូវត្រូវបានមេប្រៃសហការជាមួយនឹងប៉ៃអឹមបង្ក្រាបបានគណៈដែលកំពុងចរាចរលើដងផ្លូវជាតិលេខ68កិច្ចប្រតិបត្តិការនេះធ្វើឡើងនៅម្លងចុងសប្តាហ៍កន្លងទៅស្ថិតនៅភូមិកូនគ្រៀលសង្កាត់កូនគ្រៀលកងសម្ងខេត្តរតនគិរីនេះឡានចាអូដឹកណាគាត់ដឹកអូស៊ីអាបាំងមុខអ្នកបាំងមន្ត្រីជំនាញបានប្រាប់ថានៅថ្ងៃមួយម្សិលមិញពិតជាបានបង្ក្រាបឡានដឹកជញ្ជូនពិតមែនដោយមុនដំបូងឡើយមានពលរដ្ឋផ្ដល់ព័ត៌មានថាមានរថយន្តកែឆ្នៃមួយគ្រឿងដឹកជញ្ជូនពេញព្រៀបបានដឹកចេញពីចំណុចភូមិថ្នល់បាត់ឈ្មោះទៅកាន់ច្រកអន្តរជាតិអូស្មាច់ខណៈនោះកំពុងសមត្ថកិច្ចសហការជាមួយនឹងអាវុធហត្ថបង្ក្រាបភ្លាមដែរតែមិនតែប៉ុណ្ណោះពួកប៉ាក់ពួកទៅកងឡានដឹកជញ្ជូនថែមទាំងប្រព្រឹត្តសកម្មភាពកបូតក៏អាចសមត្ថកិច្ចប៉ៃអឹមទៀតអូវាយប៉ៃអឹមវិញចាខ្លាំងនេះខ្ញុំអានម្ដងទៀតកុំឲ្យច្រឡំពាក្យគណៈនោះកំពុងជំនាញបានសហការជាមួយនឹងប៉ៃអឹមធ្វើការបង្ក្រាបភ្លាមតែម្ដងមិនត្រឹមតែប៉ុណ្ណោះក្រុមប៉ាក់ពួកទៅកងឡានដឹកជញ្ជូនថែមទាំងប្រព្រឹត្តសកម្មភាពកបូតក៏អាចរកវាយសមត្ថកិច្ចថែមទៀតអូខ្លាំងហើយចឹងសមត្ថកិច្ចបានបញ្ជាក់ថានៅពេលដែលកំពុងជំនាញហៅឲ្យអ្នកបើកឡានឈប់ក៏ប៉ុន្តែតកងឡានបានព្យាយាមបើកកិច្ចនិងបានហៅប៉ាក់ពួកមករៀបរៀងសមត្ថកិច្ចមិនព្រមឈប់រហូតដល់សមត្ថកិច្ចជាច្រើនអ្នកផ្សេងទៀតមកជួយអន្តរាគមន៍ទើបឡាននោះអែបឈប់តាមស្រួលព្រមបាត់រថយន្តត្រឡប់ក្រោយឲ្យរដ្ឋបាលព្រៃឈើពិនិត្យតែម្ដងបាទអូវែងឆ្ងាយរឿងនេះចា៎ខ្ញុំខ្ជិលអានទៀតណាបើវែងឆ្ងាយណាអញ្ចឹងទុកឲ្យសមត្ថកិច្ចអ្នកចាត់ចែងទៅចុះបាទអាដឹកនោះវាខុសទៅហើយបាទតែពេលខ្លះពលរដ្ឋខ្លះក៏បានលើកឡើងដែរថាការរត់ទទួលទានតិចទៅកបដឹកខ្ជុំយន្តលក់នៅក្រៅវាមិនទៅខុសធ្ងន់ធ្ងរអីទេឲ្យគាត់រកស៊ីទៅបាទឡានកញ្ចាស់ឯគ្មានស្លាកលេខគ្មានអីហ្នឹងដើម្បីរកចំកាពះតិចទូចអាហ្នឹងក៏អនុគ្រោះទៅក៏ប៉ុន្តែពេលខ្លះក៏ត្រូវមានការឆ្លងកាត់ពិនិត្យត្រឹមត្រូវពីលិខិតអនុញ្ញាតរបស់មន្ត្រីជំនាញដែរព្រោះយើងធ្វើការងារយើងរកទទួលទានក៏យើងត្រូវមានច្បាប់មានទម្លាប់បើយើងអត់មានច្បាប់មានទម្លាប់អាហ្នឹងក៏វារឿងដែរក៏ប៉ុន្តែមានច្បាប់មានទម្លាប់យ៉ាងណាក៏ដោយក៏សូមឲ្យជួយសម្របសម្រួលពលរដ្ឋយើងដែលកំពុងតែជួបបញ្ហាប្រឈមខ្វះខាតសេដ្ឋកិច្ចចា៎បាទអរគុណអរគុណច្រើនឥឡូវផ្ដាច់ពីលោកបត្រានេះខ្ញុំសូមបន្តទៅកាន់ករណីគ្រោះថ្នាក់ចរាចរណ៍ចានៅខាងខេត្តតាកែវនៅថ្ងៃចុងសប្តាហ៍កន្លងទៅនេះម៉ោងប្រមាណជា 19:50 នាទីចានៅចំណុចលើផ្លូវជាតិលេខ130